ណោយដែលយកមកចែកជូនដល់បងប្អូនប្រជាពលរដ្ឋនៅពេលនេះមានចំនួនតិចតួចក្តីតែវាអាចជួយសម្រួលដល់ជីវភាពរបស់បងប្អូនបានមួយរយៈផងដែរអំណោយត្រូវបានចែកជូនដល់បងប្អូនប្រជាពលរដ្ឋក្នុងមួយគ្រួសារទទួលបានអង្ករចំនួន30គីឡូក្រាមថ្នាំពេទ្យរួមនឹងថវិកា 30,000 រៀលប្រជាពលរដ្ឋរងគ្រោះដោយសារផលប៉ះពាល់នៃជំនន់ទឹកភ្លៀងចំនួន894គ្រួសារមកពីខុំស្រែស្ដុកខុំអន្លង់វែលនិងខុំស្យ៉ាស្រុកកណ្ដៀងខេត្តពោធិ៍សាត់បានមកទទួលយកអំណោយពីកាកបាទក្រមកម្ពុជាដែលបានប្រារព្ធធ្វើនៅវត្តពុទ្ធិរាមហៅវត្តភូមិស្ទឹងនៅថ្ងៃទី20ខែតុលាពិធីនេះបានការអញ្ជើញចូលរួមពីឯកឧត្តមវិជិត្របណ្ឌិតអ៊ុយសំអាតនាយកនាយកដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយកាកបាទក្រមកម្ពុជាឯកឧត្តមឆៃសារ៉េតប្រធានក្រុមប្រឹក្សាខេត្តឯកឧត្តមខុសសុខាអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានកិត្តិយសសាខាកាកបាទក្រមខេត្តឯកឧត្តមស៊ុនរិនឌីប្រធានគណៈកម្មាធិការសាខាកាកបាទក្រមខេត្តពោធិ៍សាត់បានជម្រាបជូនថាចាប់ពីថ្ងៃទី13ដល់ថ្ងៃទី18ខែតុលាខេត្តពោធិ៍សាត់បានទទួលរងដោយចំនួនទឹកភ្លៀងបណ្ដាលឲ្យស្រូវប៉ះពាល់ជាង 6,000 ហិកតាដំណាំ347ហិកតាក្រៅពីនោះខូចខាតហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវ48គីឡូម៉ែត្រស្ពាន10កន្លែងលូ6កន្លែងនិងសម្បត្តិផលផ្សេងៗជាច្រើនទៀតស្ថិតនៅក្នុងស្ថានភាពនេះសាខាកាកបាទក្រហមខេត្តឯកឧត្តមរដ្ឋមន្ត្រីស៊ីសាននិងគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបាននាំយកអំណោយសង្គ្រោះបន្ទាន់ទៅចែកជូនជាបន្តបន្ទាប់និងទាន់ពេលវេលាឯកឧត្តមវិជិត្របណ្ឌិតអ៊ុយសំអាតបានបញ្ជាក់ថាទឹកជំនន់បានគ្របដណ្ដប់ទាំង14រាជធានីខេត្តក្នុងនោះក៏មានខេត្តពោធិ៍សាត់ដូចជានៅស្រុកភ្នំក្រវាញស្រុកកណ្ដៀងនិងក្រុងពោធិ៍សាត់នៅជាប់ដងស្ទឹងបានលិចលង់ផ្ទះផលដំណាំរហូតប្រជារាស្ត្រមួយចំនួនបានចាក់ចេញពីផ្ទះទៅរស់នៅបណ្ដោះអាសន្ននៅលើទីទួលសុវត្ថិភាពទៀតផងស្ថិតនៅក្នុងស្ថានភាពនេះលោកជំទាវប៊ុនត្រានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាក៏ដូចជាសាខាកាកបាទក្រហមខេត្តសហការជាមួយនឹងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ក្នុងនោះក៏មានកាកបាទក្រហមផងដែរបានចុះជួយសម្រាលការលំបាកនិងនាំយកស្បៀងសម្ភារៈចែកជូនដល់ទីកន្លែងមិនឲ្យបងប្អូនណាម្នាក់ស្លាប់ដោយមិនបានដឹងនោះឡើយឯកឧត្តមបានពីវិនិយោគដោយបងប្អូនខិតខំដោយខ្លួនឯងបន្តទៀតព្រោះអំណោយគ្រាន់តែជាការជួយសម្រាប់ការលំបាកបណ្ដោះអាសន្នប៉ុណ្ណោះអំណោយបានចែកជូនដោយបងប្អូនប្រជាពលរដ្ឋទាំង894គ្រួសារក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមគ្រឿងឧបភោគបរិភោគពីរមុខមី1កេសនិងថវិកា 30,000 រៀលថ្ងៃទី20ខែតុលាឆ្នាំ2010ក្រុមប្រឹក្សាខេត្តកំពតបានបើកកិច្ចប្រជុំលើកទី18អាណត្តិទី1ក្រុមអធិបតីភាពឯកឧត្តមខឹមសមនប្រធានក្រុមប្រឹក្សាខេត្តនិងឯកឧត្តមសូជាអភិបាលខេត្តស្ដេចទីកិច្ចប្រជុំបានផ្តោតលើរបៀបវារៈសំខាន់សំខាន់ចំនួន2គឺទី1ពិនិត្យពិភាក្សានិងអនុម័តលើកំណត់ហេតុនៃកិច្ចប្រជុំលើកទី17និងទី2ពិនិត្យពិភាក្សានិងអនុម័តលើរបាយការណ៍ផែនការសកម្មភាពរយៈពេល3ខែពីខែតុលាដល់ខែធ្នូលោកអឹងមេងហួរអភិបាលរងខេត្តបានធ្វើរបាយការណ៍ឆ្លុះបញ្ចាំងពីភាពវិវត្តរីកចម្រើនគួរឲ្យកត់សម្គាល់ក្នុងនោះរួមមានការងារអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធការងារប្រតិបត្តិច្បាប់សេវាកម្មផ្សេងៗគ្រប់កម្រិតតាំងពីមូលដ្ឋានប្រជុំជនរហូតដល់ជនបទឆ្លើយតបបានតាមតម្រូវការជូនប្រជាពលរដ្ឋបានល្អប្រសើរស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលក្នុងការកាត់បន្ថយភាពក្រីក្រ
ឯកឧត្តមខឹមសមុនបានកោតសរសើរចំពោះការខិតខំយកចិត្តទុកដាក់របស់គណៈអភិបាលខេត្តនិងមន្ត្រីស្ថាប័នជំនាញទាំងអស់ក្នុងការអនុវត្តផែនការសកម្មភាពរបស់ខ្លួនព្រមទាំងបានផ្ដាំផ្ញើឲ្យបន្តរួមគ្នាជំរុញការងារអភិវឌ្ឍការងារគ្រប់គ្រងរក្សាសន្តិសុខសណ្ដាប់ធ្នាប់សម្ដែងលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋឲ្យកាន់តែប្រសើរនៅរដ្ឋបាលជាតិលផលឯកឧត្តមនាយធុប្រតិភូរាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកប្រធានរដ្ឋបាលជាតិលផលបានអញ្ជើញជាអធិបតីនៅក្នុងកិច្ចប្រជុំដើម្បីត្រួតពិនិត្យលទ្ធផលការងារដែលបានអនុវត្តកន្លងមកនិងកំណត់នៅទិសដៅសកម្មភាពដែលត្រូវអនុវត្តបន្តបន្ទាប់ពីសេចក្តីរីការជាបន្តបន្ទាប់ពីសំណាក់បណ្ដាខណ្ឌផ្នែកនិងសង្កាត់រដ្ឋបាលជាតិលផលចំណុះឲ្យអធិការដ្ឋានរដ្ឋបាលជាតិលផលទាំង5រួចមកអង្គប្រជុំបានពិនិត្យពិភាក្សាទៅលើកំណត់ហេតុបទល្មើសជាលផលនិងកំណត់ហេតុពិន័យចំណុលថវិការដ្ឋពិភាក្សាទៅលើវត្ថុតាងនៃបទល្មើសជាលផលដែលសមត្ថកិច្ចរឹបអូសបានជាបណ្ដោះអាសន្ននិងវត្ថុតាងដែលបានបំផ្លាញចោលនិងបានធ្វើការពិភាក្សាទៅលើលទ្ធផលការងារលែងពូជត្រីនៅតាមស្រះជំរកត្រីសហគមន៍និងនៅតាមប្រភពទឹកធម្មជាតិនៅក្នុងឆ្នាំ2010នេះអនុវត្តបានច្រើនជាងឆ្នាំកន្លងទៅហើយអង្គប្រជុំក៏បានពិនិត្យនិងពិភាក្សាទៅលើសេចក្តីរាយការណ៍រីកចម្រើនការងារវិរិយប្បកម្មដែលរហូតមកដល់ពេលនេះយើងមានសមត្ថភាពអាចផលិតកូនត្រីរស់ដើម្បីបម្រើការចិញ្ចឹមដោយចំណីសត្វបនិមិត្តនិងការផ្ញើពូជបង្កងថែមទៀតពិធីផ្ទេរសមិទ្ធផលគម្រោងគប់គង់ទឹកស្អាតនិងផលិតកម្មស្បៀងជូនតំបន់បន្ទាយឆ្មាររបស់អង្គការ Okanden កម្ពុជាដល់អាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋតំបន់បន្ទាយឆ្មារបានប្រតិបត្តិធ្វើនៅថ្ងៃទី18ខែតុលាឆ្នាំ2010តាមរបាយការណ៍បានឲ្យដឹងថាអង្គការ Okanden កម្ពុជាបាននឹងកំពុងអនុវត្ត5គម្រោងសម្រាប់6ខេត្តក្នុងនោះមានខេត្តបន្ទាយមានជ័យផងដែរក្នុងគម្រោងទាំង5មានកម្មវិធីតូចៗជាច្រើនពិសេសគម្រោងផ្គត់ផ្គង់ទឹកស្អាតនិងផលិតកម្មស្បៀងនៅតំបន់មន្ទីរឆ្មាសម្ដៅធ្វើឲ្យប្រសើរឡើងនៅការទទួលបានប្រភពទឹកស្អាតនិងបង្កើនជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតំបន់នេះឯកឧត្តមអឹមភាន់សុផលអភិបាលរងខេត្តបន្ទាយមានជ័យបានថ្លែងកោតសរសើរចំពោះអង្គការ Okanden កម្ពុជាដែលបានចូលរួមចំណែកអភិវឌ្ឍតំបន់បន្ទាយឆ្មារនិងចូលរួមលើកកម្ពស់សុខភាពរបស់ប្រជាពលរដ្ឋឯកឧត្តមអភិបាលរងខេត្តបានផ្ដាំផ្ញើដល់អាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋត្រូវរួមគ្នាថែរក្សាសមត្ថភាពទាំងនេះឲ្យបានល្អនិងចូលរួមក្នុងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពឲ្យមានប្រសិទ្ធភាពថ្ងៃទី20ខែតុលាឆ្នាំ2010ឯកឧត្តមឧត្តមសេនីយ៍ត្រីមីសុវណ្ណមេបញ្ជាការកងរាជវុធហត្ថខេត្តកណ្ដាលតំណាងឯកឧត្តមឈុនស៊ីរុនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលបាននាំយកអំណោយកាកបាទក្រហមខេត្តកណ្ដាលនិងអំណោយរបស់ឯកឧត្តមនាយឧត្តមសេនីយ៍សៃសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងរាជវុធហត្ថលើផ្ទៃប្រទេសរួមមានអង្គរចំនួន2តោនព្រមទាំងថវិកាទៅចែកជូនដល់ប្រជាពលរដ្ឋរងគ្រោះដោយចំនួនទឹកភ្លៀងនៅភូមិកំពង់សំណាញ់ភូមិខ្ទមវែងភូមិព្រែករៀងភូមិក្របៅក្នុងសង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅខេត្តកណ្ដាលចំនួន86គ្រួសារលោកយាវលេងចៅសង្កាត់កំពង់សំណាញ់បានបញ្ជាក់ថាស្ថានភាពទឹកជំនន់ដែលបានចាប់ផ្ដើមនៅថ្ងៃទី12រហូតដល់ថ្ងៃទី20ខែតុលាឆ្នាំ2010បានធ្វើឲ្យប៉ះពាល់និងខូចខាតយ៉ាងធ្ងន់ធ្ងរដល់ផ្ទះសំបែងផលដំណាំនិងហេដ្ឋារចនាសម្ព័ន្ធមួយចំនួននៅភូមិចំនួន4ក្នុងសង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅប៉ុន្តែពុំមានអ្នកស្លាប់ទេក្នុងនោះឯកឧត្តមអភិបាលខេត្តបានយកចិត្តទុកដាក់ពិនិត្យនៅរាល់ស្ថានភាពចំនួនទឹកភ្លៀងជាប់ជាប្រចាំឯកឧត្តមឧត្តមសេនីយ៍ត្រីមេសវណ្ណបានមានប្រសាសន៍សម្ដែងនឹងការសោកស្ដាយជាខ្លាំងចំពោះផលប៉ះពាល់លើទ្រព្យសម្បត្តិផលដំណាំ
និងហេដ្ឋារចនាសម្ព័ន្ធដែលត្រូវខូចខាតដោយសារចំនួនទឹកភ្លៀងឆ្នាំនេះឯកឧត្តមអន្តរសេនីយ៍ត្រីបានពំនាំប្រសាសឯកឧត្តមអភិបាលខេត្តឯកឧត្តមនាយឧត្តមសេនីយ៍ខ្សែសុខាជាពិសេសការព្រួយបារម្ភនិងការយកចិត្តទុកដាក់ជាប្រចាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវប៊ុនត្រនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលបានគិតគូរចំពោះបងប្អូនប្រជាពលរដ្ឋដែលទទួលរងគ្រោះដោយសារជំនន់ទឹកភ្លៀងនៅគ្រប់ទីកន្លែងឯកឧត្តមអន្តរសេនីយ៍ត្រីមីសវណ្ណមានប្រសាសន៍ថាអំណោយនេះគ្រាន់តែជាការដោះស្រាយមួយរយៈពេលប៉ុណ្ណោះជាពិសេសបងប្អូនទាំងអស់ត្រូវប្រឹងប្រែងដោយខ្លួនឯងបន្ថែមទៀតហើយត្រូវខិតខំយកចិត្តទុកដាក់រក្សាអនាម័យហូបទឹកឆ្អិនឲ្យបានទៀងទាត់កុំឲ្យមានជំងឺឆ្លងមកប្រតិបត្តិដល់កូនចៅរបស់បងប្អូនហើយនៅពេលទឹកស្រកទៅវិញត្រូវនាំគ្នាខិតខំបង្កបង្កើនផលដាំដំណាំរំសំចិញ្ចឹមសត្វដើម្បីដោះស្រាយជីវភាពឲ្យបានឆាប់មានលំនឹងឡើងវិញឯកឧត្តមអន្តរសេនីយ៍ត្រីមាសសវណ្ណព្រមទាំងនាយនៃរងអាវុធហត្ថបានប្រកល់ថវិកាដល់ប្រជាពលរដ្ឋចំនួន86គ្រួសារដែលក្នុងមួយគ្រួសារទទួលបានថវិកាចំនួន20000រៀលនិងអង្គរ23គីឡូក្រាមខេតកកបាតក្រហមខេត្តកណ្ដាលមួយកញ្ចប់រួមមានអាវរងាមួយកំភ្លេមីត្រីខកំប៉ុងតែនិងទឹកដោះគោបណ្ណាល័យសាលាបឋមសិក្សាកកស្រុកសន្ទុកខេត្តកំពង់ធំបានប្រារព្ធពិធីសម្ពោធនៅថ្ងៃទី18ខែតុលាឆ្នាំ2010លោកអភិបាលស្រុកសន្ទុកនិងលោកកាន់កាលនាយកអង្គការរួមធុរិតបានអានរបាយការណ៍គូបញ្ជាក់អំពីលទ្ធផលសម្រេចបានកន្លងមកក្នុងការរួមចំណែកលើកកម្ពស់វិស័យអប់រំក្រោមជំនួយពីសប្បុរសជនក្នុងនិងក្រៅប្រទេសជាក់ស្ដែងអង្គការរួមធុរិតនៅកម្ពុជាបានបង្កើតបណ្ណាល័យសរុប1273បណ្ណាល័យដែលមានសិទ្ធិអានសរុបជាង1លានក្បាលដោយឡែកនៅខេត្តកំពង់ធំបានបង្កើតបណ្ណាល័យសរុប174បណ្ណាល័យនិងមានសិទ្ធិអានជាង20ម៉ឺនក្បាលលោកស្រីយុធានារីអភិបាលរងខេត្តបានមានប្រសាសន៍កោតសរសើរចំពោះសកម្មភាពរបស់អង្គការរួមធុរិតពិតជាបានជួយ